ជាសូមមកដល់នេះស្វាគមន៍មកកានវិទ្យាសិក្សាភាសាអង់គ្លេសផ្នែកវិទ្យាករក្រុមរបស់យើងតោះនេះយើងចូលដល់ទម្រង់ថ្មីទម្រង់អឺរ៉ូតើមិនមែនទម្រង់ថ្មីទម្រង់អឺរ៉ូនេះយើងស្បជុំម្ដងហើយដែលយើងនិយាយអំពីស៊ូដានយើងពីមជ្ឈបាយធ្វើដំណើរណាហើយដល់ពេលទី7នេះគេរៀនទម្រង់បន្ថែមទៀតនិយាយអំពីផាងហាំងនិយាយអំពីទឹះទឹះដែលយើងទៅយើងចង់ទៅខាងណាទៅណាអញ្ចឹងណាបងប្អូនហើយមេរៀននេះនៅក្នុងសៀវភៅកម្រិត1គឺនៅមេរៀនទី17ពីកន្លែងទី1អញ្ចឹងបងប្អូនអាចមើលបានតោះអញ្ចឹងដើម្បីមកខាត់ពេសិក្សាជំនាញនេះមុនប៉ុបនេះយើងធ្លាប់បានសិក្សាម្ដងហើយនៅមេរៀនមុនអំពីទម្រង់អឺរ៉ូហ្នឹងណាអញ្ចឹងទម្រង់អឺរ៉ូយើងប្រើបានច្រើនទី1យើងប្រើសម្រាប់ផាំងហាំងហ្នឹងនិយាយអំពីទិសដៅអញ្ចឹងទម្រង់នេះយើងអត់ប្រើជាភាសាខ្មែរទេយើងគ្រាន់តែដាក់នៅពីក្រោយពាក្យដែលតាក់ទងទៅនឹងទិសដៅបង្ហាញពីទិសដៅថាយើងទៅទិសណាមួយតោះនេះយើងមើលនៅក្នុងមេរៀនរបស់យើងនេះគេបញ្យល់អំពីនិយមន័យវាគេថាឥដងឯមុខចកជីណាផាងយ៉ាងណាថានទេសាយងហេអញ្ចឹងមុខចកជីទីតាំងដែលជាគោលដៅរបស់យើងមុខចកជីទីតាំងគោលដៅដល់ពេលឥដងធ្វើការបដូរទីតាំងធ្វើដំណើរឆ្ពោះទៅផាងយ៉ាងទិសដៅហ្នឹងណាខ្ញុំថាមិនតម្រង់អឺរ៉ូនេះប្រើខណៈពេលបង្ហាញអំពីទិសដៅឬក៏ទីតាំងមែនទីតាំងគោលដៅដែលនឹងបដូរទីកន្លែងទៅមានធ្វើដំណើរទៅអញ្ចឹងយើងទម្រង់អឺរ៉ូគ្រាន់តែជាទម្រង់មួយដាក់នៅខាងក្រោយពាក្យហើយតាក់ទងទៅនឹងការបដូរទិសដៅទៅបន្តនេះហើយពាក្យដែលប្រើពីក្រោយវាពីច្រើនជាកិរិយាសព្ទបន្តនេះកិរិយាសព្ទបដូរទីតាំងដូចជាខាតាអូឡាខាតាណេរីតាមែនទេអូឡាខាតាអញ្ចឹងគឺគេប្រើពាក្យទាំងអស់ហ្នឹងនៅពីក្រោយវាអញ្ចឹងបងប្អូនធ្លាប់ហ៊ានមេរៀនមុនណាមែនទេដែលយើងនិយាយអំពីពាក្យទាំងអស់ហ្នឹងโอเคឥឡូវយើងមើលឧទាហរណ៍នៅកន្លែងនេះមួយគេថាឈូថាយ៉ាងីអត់ទីសយកថាតាកន្លែងចតឡានហ្នឹងមាននៅទីណាដល់ពេលខណៈគាត់និយាយថាមូលខនមូលធីអេសយមាននៅក្រោយអាគីអូរិនជូគូរ៉ូកាសៀវសូមទៅខាងស្ដាំមើលអញ្ចឹងណាសូមទៅខាងស្ដាំអញ្ចឹងអាទម្រង់គូរ៉ូហ្នឹងយើងនិយាយធម្មតាគ្រាន់តែគេដាក់ដើម្បីបង្ហាញថាទិសដៅហ្នឹងសូមទៅខាងហ្នឹងហ៎អញ្ចឹងណាអញ្ចឹងអូរិនជូគូរ៉ូកាសៀវអញ្ចឹងសូមទៅខាងស្ដាំទៅអញ្ចឹងអឺរ៉ូនឹងគ្រាន់តែបង្ហាញអំពីទិសដៅទេអត់ប្រែទេអត់មានសម្លេងប្រែទេតើអ្នកនរគ្នាអានឹងនៅក្នុងការប្រើទម្រង់អំពីផាំងយ៉ាងនឹងយមកទៀមហោបន្តការគាត់និយាយថាស៊ូយ៉ងផាន់ធុងណូគិនអូទីអេសហេអតតាការចុះឈ្មោះរៀនហែលទឹកនឹងមាននៅទីណាអញ្ចឹងណាពេលណាក៏គាត់និយាយថាឆោគីសាមូសិរអេសហេមែនធ្វើនៅការិយាល័យនៅត្រង់នោះឆងីទីនោះអញ្ចឹងណាដោយអ៊ូវិនជុករ៉ូកាសៀសូមទៅខាងឆ្វេងសូមទៅខាងឆ្វេងអញ្ចឹងសូមទៅខាងឆ្វេងអញ្ចឹងបង្ហាញអំពីទិសដៅទិសទៅខាងណាទៅខាងឆ្វេងអញ្ចឹងអាឆ្វេងហ្នឹងវាជាទិសឆ្វេងស្ដាំមុខក្រោយលើក្រោមអញ្ចឹងវាសិតតែជាទិសដៅអញ្ចឹងគេដាក់អឺរ៉ូហ្នឹងហើយតើអ្នកទាំងគ្នាអញ្ចឹងគឺទម្រង់អឺរ៉ូបង្ហាញអំពីទិសដៅប៉ុណ្ណឹងពាក្យបន្ទាប់classic tangen chill chungeអ៊ីសាយអមតាភោជនីយដ្ឋានគឺមាននៅជាន់ទី5 2វីរ៉ូអូឡាកាសៀវមែនសូមទៅខាងលើអញ្ចឹងវីរ៉ូវាបង្ហាញអំពីទិសដៅវីរ៉ូកាសៀវអញ្ចឹងនៅពីក្រោយវាបងប្អូនត្រូវចាំថានៅពីក្រោយទម្រង់អឺរ៉ូហ្នឹងគឺនៅពេលដែលវាបង្ហាញពីទិសដៅគេច្រើនតែប្រើពាក្យខាតាអូតាណេរីតាអូឡាកាតាណេរីអូកាតាអញ្ចឹងពាក្យតទៅនឹងការបដូរទីកន្លែងតោះនេះអ៊ីដុងធុងសាអញ្ចឹងយើងចាំប៉ុណ្្នឹងទៅបាទណៃតើអ្នកនរគ្នាអានឹងមួយរបៀបប្រើមួយទៀតបងប្អូនធ្លាប់រៀនពីមេរៀនមុនហើយគឺយើងនិយាយអំពីមធ្យោបាយធ្វើដំណើរមែនទេសុនដានអញ្ចឹងអានឹង
យើងនិយាយអំពីមធ្យោបាយធ្វើដំណើរយើងប្រាប់ថាទៅដោយមែនទេដូចយើងនិយាយ Postero Cayo មិនចឹង Postero Cayo មិនចឹង Chia Cholo ឬក៏ Taxiro មិនចឹងមួយទៀត Chia Cholo មិនចឹងសត្វតាសត្វតាតម្រងរោរោនឹងមិនចឹងអញ្ចឹងអាហ្នឹងយើងប្រែថាដោយសារតែតើទៅដោយឡានក្រុងទៅដោយរថភ្លើងទៅដោយតាក់ស៊ីអញ្ចឹងក៏យើងប្រើរោហ្នឹងដែរតើនេះមួយទៀតតម្រងអឺរ៉ូហ្នឹងដែរយើងអាចប្រែថាដោយប្រើមែនទេដូចជាខាឡូខាឡូចាឡាសៃមែនទេជុងយីរខាឡូចាឡាសៃជុងយីរខាឡូចាឡាសៃនេះយើងនិយាយថាអីកាត់ក្រដាសដោយប្រើអីដែរកាត់ក្រដាសដោយប្រើកាំកាំបិតអញ្ចឹងក៏យើងប្រើទម្រង់អឺរ៉ូហ្នឹងដែរអញ្ចឹងអឺរ៉ូយើងប្រើបាន3ហ្នឹងដែរយ៉ាងប្រែទម្រង់បើយើងនិយាយអំពីទិសដៅយើងគ្រាន់តែដឹងថាវាទិសដៅតម្រូវទៅខាងណាមួយអញ្ចឹងយើងអាចប្រែទេគ្រាន់តែវាបញ្ជាក់អំពីទិសដៅបន្តមកទៀតបើសិនជាយើងពីមធ្យោបាយធ្វើដំណើរដូចជាឡានក្រុងជាតាក់ស៊ីអាហ្នឹងយើងប្រែថាដោយត្រង់ទេឬក៏មួយទៀតយើងប្រើដើម្បីប្រើរបស់អ្វីមួយទៅកាត់របស់អ្វីមួយទៅធ្វើអ្វីមួយទៀតក៏គេប្រើទម្រង់អឺរ៉ូដែរដែលថាដោយប្រើតើអ្នកនរគ្នាអូខេអញ្ចឹងមានប៉ុណ្ណឹងហើយទម្រង់អឺរ៉ូហ្នឹងបងប្អូនអាចសិក្សាពីមុនបងប្អូនអាចចាំមែនទេខ្លះខ្លះអូខេអញ្ចឹងយើងបន្តមកនៅកន្លែងនេះទម្រង់ប្រើប្រាស់នៅពេលដែលមានផាឈីមយើងប្រើអឺរ៉ូមែនទេខុងវ៉ុនខុងវ៉ុនអឺរ៉ូសាំឈឹងសាំឈឹងអឺរ៉ូអញ្ចឹងដល់ពេលផាឈីមមានអបសែលយើងប្រើរ៉ូអារ៉េរ៉ូខ្យូស៊ីឡូមែនទេអញ្ចឹងគឺយើងមានប៉ុណ្ណឹងទៅថ្នាក់រៀនអញ្ចឹងនេះវាគ្រាន់តែបង្ហាញពីទិសដៅដែលយើងត្រូវទៅឬក៏ធ្វើដំណើរទៅចាំប៉ុណ្ណឹងទៅបាទបងប្អូនអរគុណអូខេតើឥឡូវយើងមកលេខ1គេថាមួសឺហើយកយមែនទេតើនឹងធ្វើអ្វីអូទីយ៉ាអ៊ីសយតើមាននៅទីណាអ៊ីយ៉ាគីហេពូសេអូសូមសាឡបងនេះយាយអញ្ចឹងតើយើងពុកគីគាត់ថាអ៊ុនជុនមានហោជើងផាត់តាទទួលបានបើកបោអ៊ុនជុនមានហោជើងយកបែរថាបានបើកបោសម្រាប់សៀវថាខ្មែរយើងណាហើយអ៊ុនរិនជុកនៅខាងស្ដាំយ៉ាងគេសួរថាអូទីសអ៊ុនជុនមានហោជើងផាត់តាអូតើទទួលបានបើកបោនៅទីណាអញ្ចឹងអ៊ុនរិនជុកអញ្ចឹងច្រងគីអ៊ុនរិនជុកគ្រូកាសៀវអញ្ចឹងសូមទៅខាងស្ដាំទីនោះមែនច្រងគីទីនោះតើដល់គ្នាโอเคឥឡូវដល់លេខ1លំហាត់ដែលយើងត្រូវធ្វើគេថាខ្វាយឬសាតាមែនទិញផ្លែឈើអញ្ចឹងបើគេសួរតែម៉េចគេថាខ្វាយឬអូទីសៃអូមែនទេខ្វាយឬអូទីសៃអូតាទិញផ្លែឈើនៅទីណាដល់ពេលយើងឆ្លើយជីហាអ៊ីលឈឺងេសៃអូមែនទេជីហាអ៊ីលឈឺងេសៃអូបន្តមកជីហាអ៊ីលឈឺងគឺរោនារីអូកាសៃអូមែនទេជីហាអ៊ីលឈឺងឥលឈឹងឈឹងមានផាឈីមិនយ៉ាងយ៉ាងយើងប្រើអឺរ៉ូអឺរ៉ូទៅពេលចុះទៅណេរីអូកាសែលអញ្ចឹងអាហ្នឹងយើងបំពេញខ្លួនឯងដែរហ្នឹងតោះនេះសំខាន់ឲ្យយើងដឹងថាទម្រង់អឺរ៉ូគឺយើងប្រើដើម្បីបង្ហាញអំពីទីតាំងដែលយើងធ្វើដំណើរទៅគោលដៅទីគោលដៅដែលយើងធ្វើដំណើរទៅតោះនេះបងប្អូនអរគុណទៅពេលទី2គេថាហ្វាន់ចនឺហាថាធ្វើការបដូរលុយអញ្ចឹងយើងស្អាតសួរថាអូទីសហ្វាន់ចនឺហែលណែដល់ពេលដែរវាហៅវិឈឹងអីសយហៅវិឈឹងរោវិឈឹងអូឡាកាសែលមែនអូឡាកាសែលអញ្ចឹងវិឈឹងរោអូឡាកាសែលអញ្ចឹងមិនអាចទៅសេអំពេញមកតោះទេលេខ3សូពលពូនេពូនេអញ្ចឹងអាចសួរថាអូទីសូសូពលពូនេណែតាខ្ញុំផ្ញើឲ្យបាននៅទីណាដល់ពេលយើងអាចឆ្លើយវិញ
យក Pro Casio មែនយក Pro Casio សុំទៅខាងបន្ទប់ហ្នឹងឃើញគេច្អល់ហ្នឹងយក Pro អានេះយកនេះបន្ទប់ហ្នឹងសុំទៅបន្ទប់ហ្នឹងឯងអញ្ចឹងគឺបានហើយតើអ្នកនេះអញ្ចឹងនៅពេលដែលបងប្អូនចង់និយាយអំពីទិសដៅណាមួយបងអាចប្រើទម្រង់ Euro ហ្នឹងនៅពីក្រោយនាមបានហើយតើអ្នកនេះយល់ហើយនៅ lain ហ្នឹងហើយទម្រង់បំបីអីខ្ញុំគិតថាបងប្អូនអាចយល់ហើយពីព្រោះយើងធ្លាប់រៀនតែម្ដងហើយទម្រង់ Euro ហ្នឹងអូខេចាស់អញ្ចឹងមានប៉ុណ្ណឹងទម្រង់នេះឥឡូវយើងបន្តទៅធ្វើលំហាត់នៅក្នុងសភើ Game Check របស់យើងបន្ថែមដែលឲ្យយើងកាន់តែច្បាស់នៅក្នុងការបំបីទម្រង់ឬជាបំពេញទម្រង់វេយ្យាករណ៍របស់យើងតោះអញ្ចឹងនេះគេថាត្រូវពីលើបានសុំអាសេះមែនបំពេញតារាងទៀតហើយតោះយើងពេញជាមួយគ្នាវិញជុកមែននេះវិញជុកគឺរោនៅពេល3 0យប프로មែននេះថានេះយប프로ហើយគេយកប្រូដោយសារតែមានផាត់ឈីមមែននេះទៅពេលអូឈឹងគឺរោមែនតើជាន់ទី5យើងយកពីផាំងហាងយកពីទឹះជេឈូដូជេឈូដូរោមែនជេឈូដូរោតើ백화점으로មែនដល់គ្នាហើយស៊ីចាំងរោមែនទេចុះនេះទៅសូលវាមានបាឈីមរីអ៊ឺលមែនទេរីអ៊ឺលអញ្ចឹងយើងប្រើរោដូចស្អីរីអ៊ឺលគឺយើងប្រើរោចាំនឹងចោះឆ្នាំទៅឈូសូលូមែនទេសូលូអញ្ចឹងគឺសូលយើងប្រើរោដែរសូវាបញ្ចប់ដោយបាឈីមរីអ៊ឺលអញ្ចឹងប្រយ័ត្នខ្លះខុសឡើងមានដាក់សូលអ៊ឺរ៉ូទៀតណានេះអញ្ចឹងទីអ៊ឺគឺយើងប្រើរ៉ូធម្មតាមកគឺបានហើយអញ្ចឹងមានប៉ុណ្ណឹងទម្រង់រ៉ូមានតែប៉ុណ្ណឹងតោះនេះអត់ទៅប្របាយយើងគាត់ដឹងថារ៉ូប្របានទឹះដៅប្របានឈួយធ្វើដំណើរតែនៅសិភានេះដែលថាយើងកម្រិតមួយយើងគេបង្ហាញជា2ដើម្បីយើងកាន់តែងាយស្រួលរៀនតោះអ៊ីបនបូគីអេសអល់ម៉ាជីងកសលខូឡាទេវ៉ារីវ៉ាន់សុងអាសេវសូមបង្កើតសន្ទនាដល់ជឿរឺឲ្យបានត្រឹមត្រូវនៅក្នុងឧទាហរណ៍អញ្ចឹងនេះបូគីគេដាក់យើងគេដាក់ការ화장실이어디에있어요មែនថាតើបន្ទប់ទឹកមាននៅឯឯណាឬក៏តើបន្ទប់ទឹកនៅឯណាយ៉ាងបានណានៅពេលណាគាត់និយាយថាអូរិនជុករោខាសេអូមែនសុំទៅខាងខាងណាដែរខាងស្ដាំអូរិនជុកតើយ៉ាងនេះលេខ4នេះយើងធ្វើជាមួយគ្នាដល់យកពាក្យពីក្រោយនេះនៅបណ្ដាថានេះតើធ្វើជាមួយគ្នាហើយខ្ញុំបញ្ជាក់ម្ដងហើយម្ដងទៀតសូមបងប្អូន scope វីដេអូកន្លែងនេះបន្ទាប់មករៀនបំពេញសិនរៀនបំពេញចំនួនអឺរ៉ូរបស់យើងសិនបន្ទាប់មកចាំមើលវីដេអូបន្ថែមប្រវត្តិចង់ដឹងថាបងប្អូនធ្វើថាឬខុសអញ្ចឹងណាវេយ្យាករណ៍ស្រាលប៉ុន្តែពេលខ្លះយើងអត់ដែលសើធ្វើក៏ធ្វើខុសដែរតោះអានជាមួយគ្នា Ilbon ka និយាយថា Shugatte mo hal koeyo មានន័យថាពេលវិសមកាតើនឹងធ្វើអ្វីដែរអញ្ចឹងណាអញ្ចឹងនិយាយថាម៉េច Jeju-do-ro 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 Yoheng gal koeyo មានខ្ញុំនឹងទៅលេងនៅកោះ Jeju Ilbon아이들옷은몇층에있어요មែនគេថាសំលៀកបំពាក់របស់ក្មេងៗហ្នឹងតើមាននៅជាន់ទីប៉ុន្មានមែនសំលៀកបំពាក់របស់ក្មេងនេះមាននៅជាន់ទីប៉ុន្មានអញ្ចឹងបើយើងនិយាយទៅយើងទៅផ្សារទំនើបទៅអីចោះយើងចង់សួរគេថាការក្មេងគេលក់ជាន់ទីប៉ុន្មានអញ្ចឹងណាយើងគេប្រាប់ហើយអូឈឹងឯងអ៊ីសយោមែនមាននៅអូឈឹងអូឈឹងអញ្ចឹងអារេឈឹងរោកាសេអូអារេឈឹងរោកាសេអូមែនសូមចុះទៅជាន់ក្រោមខ្ញុំមានជាន់ដល់គាត់ដែរបាទយើងទី6ទី7ហើយមែនអញ្ចឹងសូមចុះទៅជាន់ខាងក្រោមអូអូតោះទី3កាគាត់និយាយថាឆគីឆានឹងអូទីរូខាយមែនទេញ៉ឹងឆគីឆានឹងអូទីរូខាយថាអារត់ភ្លើងប្រទេសភ្លើងមួយនោះវាទៅណាមែនទេថាតាប្រទេសភ្លើងមួយនោះវាទៅណាទៅពូសានទៅសូឬក៏ទៅថេយ៉ុនអញ្ចឹងតោះ
ដល់ពេលអញ្ចឹងនិយាយថាសោរោខាយោសោអ៊ូលទូរោថាដល់នេះសោអ៊ូលរោខាយោហាញីយោសោអ៊ូរោមែនទេពីព្រោះអីរីអ៊ឺចាប់តែរីអ៊ឺអញ្ចឹងបើរោធម្មតាអញ្ចឹងប្រយ័ត្នច្រឡំកន្លែងហ្នឹងតោះលេខ4សុនេមមែនទេសុនេមអតិថិជនមែនភ្ញៀវហ្នឹងឯងអូទីកាកាយោតាតណាអញ្ចឹងមែនទេសុនេមអានេះនៅពេលទីឡាតាក់ស៊ីមែនទេអូទីរោកាកាយោមែនទេអូទីរោកាកាយោសុនេមអូទីរោកាកាយោតាលោកអតិថិជននៅបើយើងខ្មែរយើងនិយាយតែហៅអតិថិជនហើយបងអញ្ជើញទៅខាងណាមែនទេអ្នកបងអញ្ជើញទៅខាងណាយ៉ាងណាណាំទេមូនស៊ីចាងយោហាទៅណាំទេមូនស៊ីចាងផ្សារណាំទេមូនហ្នឹងឯងអញ្ចឹងនេះវាជាឈ្មោះតើណាំទេមូនផ្សារក៏លក់អីវ៉ាន់ដូចធងទេមូនយ៉ាងធងទេមូនណាំទេមូនអញ្ចឹងណាតាំងនេះអញ្ចឹងជាឈ្មោះផ្សារអូខេអញ្ចឹងតម្រងអឺរ៉ូរ៉ូរបស់យើងមានប៉ុណ្ណឹងជាអំពីទិសដៅសង្កេតថាបងប្អូនចេះអញ្ជើញចេះធ្វើហើយអាចឆ្លើយសំណួរពេលប្រឡងឲ្យបានអញ្ជើញប្រាប់ប្រាប់ប្រចាំឲ្យបានតើដល់គ្នាโอเคអញ្ចឹងអរគុណការសិក្សាជាមួយគ្នាហើយយើងនឹងជួបគ្នានៅវីដេអូបន្តក្រោយទៀតអរគុណជម្រាបលា